រដូវត្រជាធ្លាក់បះកាយមេម៉ាយចិត្ត១០ឆ្នាំកែពេជ្រពិសីយំរលររាត្រីប្រុសអីបេះដូងខ្វះអ្នកថែកែពេជ្រពិសីបានបង្ហូរទឹកភ្នែកតាមម្នាក់ឯងប្រុសតែនាងនឹកស្រណោះអលោះអាល័យម្ដាយដែលបានលាចាកលោកជាង១ឆ្នាំមកហើយអតីតតារាសម្ដែងរូបនេះថាពីមុន ពេលរូបនាងពិបាកចិត្តគឺមានតែម្ដាយនោះហើយដែលតែងតែនៅក្បែរនិងផ្ដល់កម្លាំងចិត្តឲ្យនាងគ្រប់ពេលវេលាទាំងអស់ហេតុនេះហើយទើបបានជានាងនៅតែចងចាំពីថាម៉ែគ្រប់វិណ िती កែវពេជ្រពិសីបានតក់ស្លុតយ៉ាងខ្លាំងនៅពេលដែលម្ដាយរបស់នាងគឺអ្នកស្រីកែវសីណាមានជំងឺទឹកនោមផ្អែមវិវត្តទៅជាឈឺសួតបេះដូងនិងថ្លើមទទួលមរណភាពកាលពីថ្ងៃទី23ខែតុលាឆ្នាំ2019ក្នុងជន មានអាយុ67ឆ្នាំពិស័យធ្លាប់ប្រាប់ថាក្រ ாய் បាត់បង់ម្ដាយដោយគ្មានថ្ងៃវិលត្រឡប់មកនេះពេលខ្លះ នាងកេងយំតែម្នាក់ឯងនៅពេលរាត្រីប្រោះតែនឹកស្រណោះអាឡោះអាឡាយម្ដាយខាងពេកតើពេលនេះនៅពេលដែលនាងពិបាកចិត្តគឺលែងមានអ្នកលួងដូចមុនទៀតហើយកែពេជ្រពិសីបានផ្អាកអាជីពជាតារាសម្ដែងជាច្រើនឆ្នាំក្រោយនាងធ្លាក់ខ្លួនជាមីមាយតាំងពីឆ្នាំ2010ដោយបានលែងលះជាមួយនឹងអតីតប្តីលោកច័ន្ទថារស្រីជាអ្នកជំនាញផ្នែកម៉ាក២ប្រទេសអូស្ត្រាលីយ៉ាងជំរងចម្រាស់ពិសីងាកតរ បាកសម្ដែងការជិត10ឆ្នាំដោយផ្ដែកខ្លួនពីอาชีพតារាសម្ដែងតែដោយសារកូវីដ19มันទាន់ស្ងប់ស្ងាត់តើបងនាងចង់បរិយอาชีพចាស់វិញប៉ុន្តែគួឲ្យស្ដាយអ្នកមីម៉ាយពិសីប្របានអ្នកដឹកនាំផ្ដោតដំណែង ឲ្យដាល់ទួជាម្ដាយតើពិសេសມັນទន់សម្រេចចិត្តថត់នោះឡើយដោយនាងប្រាថ្នាបានចោលទៅដល់5រឿងមកហើយអត្តដារ៉ាសម្ដែងរូបនេះបានស្នើឲ្យអ្នកដឹកនាំសម្ដែងទាំងឡាយពិចារណាទួដែលធ្លាប់តស៊ូមានឈ្មោះបស់សម្លេងផងកុំឲ្យតែអាយុជាង30ឆ្នាំឲ្យដាល់ទួជាម្ដាយនោះនាងមិនអាចទទួលយកបានទេព្រោះដារ៉ាស្រុកគេมันអ៊ីចឹងទេពិសេសបញ្ថែមថានៅពេលដែលនាងមានអាយុច្រើនជាងនោះ គឺនាងមិនប៉ះផិតនៅក្នុងការដើរតួជាម្ដាយឬលោកយាយនោះឡើយដើម្បីទទួលបានប្រមៀនផ្សេងៗថ្មីថ្មីសូមប្រមជ្ចុច subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា